សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមីម្ដងទៀតក្នុងការនិទានសាច់រឿងដែនដីនៃក្បាច់គុណដែលជារដូវកាលទី4ភាគទី1ហើយអេតមានធ្វើតពីកន្លែងដែលលិនតុងត្រូវបានពួកសាសនាយ៉ងខ្មៃគឺដេញតាមសម្លាប់ណាហើយនៅពេលនេះតេងសាក៏បានដេញលិនតុងរហូតដល់មុខអាហៅថាប្រហុកខ្មៅយានអត់កំបាំងណាចឹងកន្លែងប្រហុកខ្មៅយានអត់កំបាំងនោះគឺវាមានធាតុជាក់ខ្លាំងមែនទែនសូម្បីតែអ្នកដែលស្ថិតនៅក្នុងដំណាក់កាលនៃការបង្ហាញក៏មានហ៊ានចូលទៅទីនោះដោយចៃដន្យដែរព្រោះថាតែចូលទៅគឺពាក្យច្រើនចេញមកវិញអត់បានទេហើយនៅពេលនេះលិនតុងគឺទៅណាមិនរួចទេចាច្រកហើយហើយក៏ត្រូវបានគេពុតជុំវិញណាហើយទីងសានៅពេលនោះក៏មានគំនិតចង់បញ្ចូលឲ្យលិនតុងនេះចូលរួមជាមួយនឹងបាសាសនាយ៉ងខ្មោចណាដើម្បីឲ្យលិនតុងបកគលអាកំណត់ទ្រពដែលបានលួចទៅមកយកមកវិញប៉ុន្តែលិនតុងគឺមិនមែនជាមនុស្សល្ងង់នោះទេគាត់ក៏បាននិយាយឌឺដងទៅកាន់ទីសាវិញថាតើទីសាជាណាទៅបានជាឲ្យគាត់ចុះជួយណាបើថាបើចង់បានកំណត់ទ្រពទៅវិញគឺត្រូវតែបញ្ជាក់សមត្ថភាពពិតមកហើយនៅពេលលឺដូច្នេះទីសាគឺខឹងមែនទេអ្នកទាំងអស់គ្នាខឹងខ្លាំងមែនទេហើយអ្នកដែលនៅជុំវិញនោះនៅពេលដែលបានលឺការសើចចំអល់របស់លិនតុងអ្នកជំនាញជាច្រើនអ្នកដែលនៅជុំវិញប្រហោងខ្មៅជាអាចកំបាំងហើយនឹងភាគីទាំងសងខាងក៏បានស្រឡាំងកាំងបន្តែកជាស្ដែងពួកគេមិនដែលនឹកស្មានថាសូម្បីតែនៅគ្រាដ៏សំខាន់បែបនេះហើយក៏លិនតុងនៅតែមិនព្រមចុះចាញ់ដែរផ្ទុយទៅវិញពាក្យសម្ដីរបស់គាត់គឺកាន់តែឆ្លើយទេងសាបានខឹងសម្បាយយ៉ាងខ្លាំងរហូតដល់គាត់បានសែកខ្លាំងខ្លាំងហាចំជាក្អេកកាងមែនទោះជាយ៉ាងណាក៏ដោយយើងក៏ឆ្ងល់ផងដែរថាតើឯងនឹងនៅតែក្អឹតកទោបែបនេះទៀតដែរទេបន្ទាប់ពីមេប៉ាម្នាក់នេះចាប់ឯងបានហើយកាត់បំបាក់ដៃជើងរបស់ឯងចោលនោះស្របពេលជាមួយគ្នានោះដែរពន្លឺដល់ខូខៅមួយបានព្រឺឡើងពេញភ្នែករបស់គាត់អ្នករស់គ្នាដែលមកពីសាសនាយ៉ាងខ្មោចស្ដាប់បញ្ជាឆាប់ធ្វើការលំពុតគាត់ភ្លាមបើអ្នកណាហ៊ានតែបណ្ដោយឲ្យគាត់រត់គេចខ្លួនបាននោះអ្នកនោះនឹងត្រូវតែទទួលទោសយ៉ាងធ្ងន់ធ្ងរទទួលបញ្ជានៅពេលដែលពួកគេបានលើសំឡេងដល់តានតឹងនិងត្រជាក់របស់ទេងសាអេសរាជួនជាច្រើនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សាសនាយ៉ាងខ្មោចទាំងអស់ក៏បានប្រញាប់ប្រញាល់ស្រែកឡើងមុនពេលដែលពួកគេបានបំបែកគ្នាចេញយ៉ាងលឿនគ្រប់កន្លែងគឺពោពេញទៅដោយកងកម្លាំងនៃសាសនាយ៉ាងខ្មោចប្រឆាំងជាមួយនឹងការបង្កើតក្បួនបែបនេះលិនតុងគឺពិតជាគ្មានកន្លែងណាដែលអាចកេចខ្លួនបាននោះទេបន្ទាប់ពីគាត់បានធ្វើការលំពាត់បានដោយជោគជ័យតេងសាស្រាប់តែបានងើបមុខឡើងមុនពេលដែលគាត់បានងាកទៅមើលហ្វូងមនុស្សនៃអ្នកជំនាញជាច្រើនមុននឹងគាត់បានស្រែកយ៉ាងត្រជាក់ថាអ្នករស់គ្នានៅទីនេះបញ្ហានៅថ្ងៃនេះគឺជាបញ្ហារវាងសាសនាអាយ៉ងខ្មោចរបស់ខ្ញុំហើយនឹងលិនតុងតែប៉ុណ្ណោះអ្នកណាហ៊ានតែធ្វើអន្តរាគមន៍នឹងខ្លាចទៅជាសត្រូវនៃសាសនាអាយ៉ងខ្មោចរបស់ខ្ញុំជាមិនខានហើយយើងនឹងមិនអត់ទោសឲ្យអ្នកនោះអស់មួយជីវិតខណៈពេលដែរពួកគេបានសម្លឹងទៅមើលទេសាដល់កាយសាហាវភ្នែករបស់អេសរាជួនជាច្រើនដែលនៅជុំវិញនោះស្រាប់តែបានភ្លឺឡើងទីបំផុតពួកគេទាំងអស់គ្នាក៏បានជ្រើសរើសងក់ក្បាលដោយស្ងៀមស្ងាត់សាសនាអាយ៉ងខ្មោចគឺពិតជាខ្លាំងពេកហើយនៅពេលនេះទេសាគឺបានឈិតទៅដល់ដំណាក់កាលនៃការបង្ហាញកម្រិតខ្ពស់ដោយផ្អែកទៅលើកម្លាំងរបស់គាត់បច្ចុប្បន្នសូម្បីតែមូលីនិងវូសុងក៏មិនហ៊ានប្រមាថដល់គាត់ដែរលើពីនេះទៅទៀតដោយផ្អែកទៅលើស្ថានភាពបច្ចុប្បន្នសាសនាអាយ៉ងខ្មោចគឺបានគ្រប់គ្រងស្ថានភាពជាក់ស្ដែងដោយផ្អែកទៅលើកម្លាំងរបស់លិនតុងមិនថាគាត់តស៊ូយ៉ាងណាក៏ដោយក៏គាត់នៅតែមិនអាចគេចផុតពីទេសាបានឡើយដូច្នេះហើយប្រសិនបើពួកគេជ្រើសរើសធ្វើអន្តរាគមន៍នៅពេលនេះពួកគេប្រកាសជានឹងអញ្ជើញបញ្ហាមករកពួកគេជាមិនខាន
ក្រោយពីបំផិតបំភ័យអ្នកជំនាញដែលនៅជុំវិញជាមួយនឹងពាក្យសម្ដីរបស់គាត់ទឹកមុខរបស់ទេងសាក៏បានប្រែទៅជាពឹសពុលបន្ទាប់មកគាត់បានបោះជំហានទៅមុខភ្លាមៗមុនពេលដែលធម្មពលយានដ៏ខ្លាំងក្លាក៏បានបោកបោកចេញពីក្នុងខ្លួនរបស់គាត់ដូចជាខ្យល់ព្យុះបន្ទាប់មកវាបានលាតសន្ធឹងតាមជើងមេឃហើយក៏បានបណ្ដាលឲ្យអ្នកជំនាញដែលនៅជុំវិញទាំងអស់ក៏បានប្រញាប់ប្រញាល់ដកខ្លួនចេញលិនតុងក្រៅពីសេចក្តីស្លាប់វាគឺគ្មានជំរឿអ្វីផ្សេងទៀតនោះទេសម្រាប់ឯងនៅពេលនេះទឹកមុខរបស់ទេងសាគួរឲ្យស្អប់ខ្ពើមណាស់បន្ទាប់មកគាត់ក៏បានបកដៃរបស់គាត់មុនពេលដែលលំហូរនៃធម្មពលយានក៏បានផ្លាស់ប្ដូរដោយផ្ទាល់ទៅជាត្រាពួរខ្មៅដ៏ធំសម្បើមនៅកណ្ដាលអាកាសអាពួរខ្មៅរាប់មិនអស់ក៏បានពត់ជុំវិញត្រាពួរខ្មៅនោះខណៈពេលដែលក្រុងចឹងផ្សេងៗក៏បានបង្កើតឡើងនៅជុំវិញត្រាខ្មៅខណៈពេលដែលការស្រែកដ៏ឈឺចាប់បានមិនលើឡើងជាបន្តបន្ទាប់ដែលបានបណ្ដាលឲ្យឈឺក្បាលទៅដល់ពួកអេស្រាជួនផ្សេងៗដែលនៅក្បែរនោះជាការពិតណាស់នេះគឺជាក្បាច់គុណកម្រិតខ្ពស់ដ៏មានអត្ថប្រយោជន៍គួរសមត្រាឆ្អឹងអារិយ1000ត្រាពួរខ្មៅនោះក៏បានពត់ជុំវិញជើងមេឃមុនពេលដែលទេងសាក៏បានបកបាត់ដៃរបស់គាត់យ៉ាងហឹងសាត្រាពួរខ្មៅនោះក៏បានហែកកាត់ពីពេលផ្ទៃមេឃហើយក៏បានប្រែខ្លាចទៅជាយប់ភ្លាមៗមុនពេលដែលវាបាក់ផ្ទុះសំដៅទៅរូលេនតុងដោយល្បឿនមិនអាចទប់ទល់បានវាហាក់ដូចជាទេងសានេះមិនមានកម្រងចង់សាកល្បងគាត់នោះទេក៏ប៉ុន្តែគាត់គឺពិតជាមានបំណងចង់សម្លាប់លែនតុងដោយការវាយប្រហារដោយបាត់ដៃតែមួយដោយផ្អែកទៅលើស្ថានភាពបច្ចុប្បន្នគាត់បានយល់ថាគាត់ត្រូវតែសម្លាប់លែនតុងយ៉ាងរហ័សដើម្បីដណ្ដើមយកកំណប់ទ្រព្យនោះមកវិញមកយ៉ាងវិញទៀតផលវិបាកដែលមិនចាំបាច់អាចនឹងកើតមានឡើងត្រាពួរខ្មៅនោះក៏បានហែកកាត់ពីពេញផ្ទៃមេឃដោយរលកនៃធម្មពលជាតិដល់គួរឲ្យភ័យខ្លាចដែលមាននៅក្នុងនោះហើយវាក៏បានធ្វើឲ្យអ្នករស់គ្នាមានការភ័យខ្លាចជាការពិតណាស់សត្វបេសាចដ៏កាចសាហាវមួយចំនួនដែលនៅក្នុងតំបន់ដ៏ជ្រៅនៃភ្នំភ្លើងគឺនៅតែបន្តរីកដុះដាលដោយកំហឹងផងដែរម៉ាទែនតូចជួយខ្ញុំផងលិនតុងបានសម្លឹងទៅមើលយ៉ាងតានតឹងនៅចំពោះមុខត្រាខ្មៅនោះដែលបានហោះសំដាមមករកគាត់យ៉ាងលឿននៅលើផ្ទៃរបស់វាគាត់អាចដឹងពីកម្លាំងដ៏គ្រោះថ្នាក់បំផុតប្រសិនបើគាត់ត្រូវបានវាប្រហារដោយវានោះទោះបីជារាងកាយរបស់គាត់ត្រូវបានពង្រឹងដោយរាងកាយផ្គរលាន់ព្រះអាទិត្យជាមួយនឹងការផ្លាស់ប្ដូររាងកាយបីសាច់ស្វាក៏ដោយក៏គាត់នឹងនៅតែត្រូវបានសម្លាប់ភ្លាមៗច្បាស់ណាស់ទេសានេះគឺមានកម្រងចង់សម្លាប់គាត់មិនអីនោះទេម៉ាទែនតូចក៏បានយល់ពីស្ថានភាពបច្ចុប្បន្នផងដែរដោយមានការភៀសអើអ្វីទៀតនោះទេរូបរាងរបស់វាក៏បានលេចឡើងមុនពេលដែលវាបានហោះចូលទៅក្នុងខ្លួនរបស់លិនតុងដោយផ្ទាល់រំពេចនោះពួរស្វាយងងឹតដល់ចំលែកមួយស្រាប់តែបានលេចចេញនៅក្នុងភ្នែករបស់លិនតុងប៊ូមប៊ូមដោយមានជំនួយពីម៉ាទែនតូចកម្លាំងរបស់លិនតុងគឺហាក់ដូចជាបានកើនឡើងយ៉ាងខ្លាំងនៅពេលនេះបន្ទាប់មកដៃរបស់គាត់ក៏បានបង្កើតទៅជាត្រាផ្សារភ្ជាប់ដល់ស្មុកស្មៃបំផុតត្រាដៃទាំងអស់នេះត្រូវបានបង្កើតឡើងហើយពពកព្យុះងងឹតក៏បានផុសឡើងនៅលើមេឃភ្លាមភ្លាមតាមពិតទៅសូម្បីតែធម្មពលជាតិនៅចន្លោះរវាងឋានសួគ៌ហើយនិងផែនដីក៏ចាប់ផ្ដើមយោយ៉ាងខ្លាំងមុនពេលដែលពូវាបានប្រមូលផ្ដុំនៅពីលើក្បាលរបស់លិនតុងយ៉ាងលឿនអើយតើរំញួរធម្មពលអ្វីទៅក៏ខ្លាំងបែបនេះតើលិនតុងគឺពិតជាអាចកោះហៅការមើលឃើញដល់ចម្លែកបែបនេះបានមែនទេនៅពេលដែលពួកគេបានសម្លឹងទៅមើលធម្មពលជាតិដែលបានប្រមូលផ្ដុំគ្នាយ៉ាងរហ័សនៅពីលើក្បាលរបស់លៀនតុងនោះសំឡេងខ្សឹបខ្សៀវជាបន្តបន្ទាប់ក៏បានបន្លឺឡើងនៅតាមជួរភ្នំអើយកម្លាំងនោះគឺហាក់ដូចជាសិល្បៈក្បាច់គុណនៃការបង្ហាញតើលៀនតុងចិត្តនឹងប្រើប្រាស់សិល្បៈក្បាច់គុណនៃការបង្ហាញរបស់គាត់ដើម្បីទប់ទល់ជាមួយនឹងទេងសាហើយមែនទេការមើលឃើញដល់ចម្លែកបែបនេះ
គឺអាចកោះហៅបានដោយសារតែសិល្បៈក្បាច់គុននៃការបង្ហាញតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយលែនតុងនេះគឺនៅតែខ្សោយទៅហើយបើទោះបីជាគាត់មានសិល្បៈក្បាច់គុនដ៏មានឥទ្ធិពលដូចជាសិល្បៈក្បាច់គុននៃការបង្ហាញនេះក៏ដោយក៏គាត់គឺនៅតែមិនអាចទប់ទល់ជាមួយនឹងទេសាបានដែរនៅក្នុងការសម្លឹងមើលដោយភាពងើបឆ្ងល់របស់មនុស្សរាប់មិនអស់លិនតុងក៏បានដើរនៅពីលើខ្នងដ៏ធំទូលាយរបស់អណ្ដាតភ្លើងតូចខណៈពេលដែលត្រាមរាមដៃរបស់គាត់ក៏បានផ្លាស់ប្ដូរជាបន្តបន្ទាប់ដូចជានាគហើយនឹងពស់កំពុងតែញាប់ញួរហើយវាហាក់ដូចជាផ្លែខ្លាំងណាបន្ទាប់មកសម្លេងក្រហមដ៏ត្រជាក់ដែលពោពេញទៅដោយកម្លាំងដ៏អស្ចារ្យមួយក៏បានបន្លឺឡើងនៅកណ្ដាលអាកាសគុកម្រាមដៃឋានសួគ៌ដ៏ស្ងាត់ជ្រងំម្រាមដៃឋានសួគ៌តែមួយនៅពេលដែលសំឡេងក្រហមរបស់លិនតុងបារីរ៉ាដាលពពុះព្យុះដែលនៅលើមេឃក៏បានបោកបក់មុនពេលដែលម្រាមដៃពូមេដ៏ធំសម្បើមមួយស្រាប់តែបានផុសចេញពីខាងក្នុងនោះបន្តិចម្ដងបន្តិចម្ដងនៅពេលដែលម្រាមដៃជាពូមេនេះបានលេចចេញមកធម្មពលយានទាំងអស់ដែលនៅក្នុងដែននេះក៏បានចាប់ដើមខឹងសម្បាហើយទឹកមុខរបស់មនុស្សរាប់មិនអស់ក៏ត្រូវបានតក់ស្លុតវាគឺពិតជាសិល្បៈក្បាច់គុននៃការបង្ហាញមែនហើយវាគឺពិតជាមានកម្លាំងដ៏គួរឲ្យភ័យខ្លាចបែបនេះទោះជាយ៉ាងណាក៏ដោយអេសរាជជនដ៏មើលស្រួចមួយចំនួនក៏បានត្រឹមតែជ្រុលចិញ្ចានរបស់ពួកគេយឺតយឺតធ្វើឲ្យបាត់តែសិល្បៈក្បាច់គុននៃការបង្ហាញមានភាពខ្លាំងលើសលប់ដោយផ្អែកទៅលើភាពខ្លាំងរបស់វាក៏ដោយក៏វាគឺនៅតែមិនអាចប្រៀបធៀបជាមួយនឹងការវាយលុករបស់ទេសាបានដែរលិនតុងបានដើរនៅពីលើខ្នងខ្លារបស់គាត់ខណៈពេលដែលគាត់បានដកដង្ហើមចេញយ៉ាងជ្រៅនៅខ្យល់ពោះសដោយផ្អែកទៅលើសមត្ថភាពនៃរាងកាយរបស់គាត់បើទោះបីជាគាត់បានប្រើប្រាស់គុកម្រាមដៃខាងសួរដល់ស្នាច់ជ្រងំក៏ដោយក៏គាត់នៅតែអាចប្រៀបធៀបជាមួយនឹងអ្នកដែលស្ថិតនៅពាក់កណ្ដាលជំហាននៃដំណាក់ការបង្ហាញតែប៉ុណ្ណោះដូច្នេះហើយសូមបីតែម៉ាទែនតូចជួយគាត់ក៏គាត់នៅតែមិនអាចយកឈ្នះទេសាដែលស្ថិតនៅក្នុងដំណាក់ការនៃការបង្ហាញកម្រិតខ្ពស់បានដែរទោះជាយ៉ាងណាក៏ដោយគុកម្រាមដៃឋានសួគ៌ដ៏ស្ងាត់ជ្រងំមិនមែនជាសិល្បៈក្បាច់គុនធម្មតានោះទេសូម្បីតែនៅពេលដែលបាក់ពួកបុរាណដែលស្ថិតនៅកំពូលរបស់វាក៏ដោយក៏វានៅតែចាត់ទុកថាគឺជាសិល្បៈក្បាច់គុនលំដាប់កំពូលនៅពេលដែលវាត្រូវបានបញ្ចេញការវាប្រហារទាំងស្រុងអំណាចរបស់វាថែមទាំងអាចធ្វើឲ្យឋានសួគ៌មានការភៀសផ្អើលទៀតផងម៉ាទែនតូចជួយខ្ញុំសំឡេងក្រហមបានបន្លឺឡើងនៅក្នុងចិត្តរបស់លិនតុងហើយពន្លឺពួរស្វែងងងឹតមួយក៏បានវិលវល់នៅក្នុងព្រះរបស់គាត់ដូចជាខ្យល់គួចមុនពេលដែលគាត់បានបោះជំហានទៅមុខភ្លាមៗខណៈពេលដែលត្រាដៃរបស់គាត់ក៏បានបន្តផ្លាស់ប្ដូរនៅពេលដែលត្រាដៃរបស់លិនតុងបានផ្លាស់ប្ដូរជាបន្តបន្ទាប់កូលុនក៏បានបន្លឺឡើងភ្លាមៗនៅកណ្ដាលអាកាសមុនពេលដែលរលកធម្មពលជាតិដ៏គួរឲ្យភ័យខ្លាចក៏បានលេចឡើងម្ដងទៀតភាពចលាចលមួយក៏បានកើតឡើងជាថ្មីម្ដងទៀតនៅកណ្ដាលអាកាសដែលធ្វើឲ្យមុខរបស់អ្នករស់គ្នាមានការភ័យបើលហាតើគាត់មិនទាន់បានបញ្ចប់ទេមែនទេកុំប្រាប់ខ្ញុំថាសិល្បៈក្បាច់គុននៃការបង្ហាញគឺមិនទាន់ត្រូវបានប្រតិបត្តិពេញលេញនៅឡើយទេមែនទេភ្លាមភ្លាមនោះពួកគេក៏មានអារម្មណ៍ភ័យបើលបន្តិចសិល្បៈក្បាច់គុននៃការបង្ហាញមិនគួរមានឥទ្ធិពលខ្លាំងបែបនេះនោះទេហាទេសាវាគឺមិនងាយសម្លាប់ខ្ញុំនោះទេភ្នែករបស់លិនតុងគឺត្រជាក់ដូចជាកំបាត់នៅពេលដែលគាត់បានសម្លឹងទៅមើលទេសាដោយភាពលាក់កំបាំងបន្ទាប់មកត្រាដៃរបស់គាត់ក៏បានផ្លាស់ប្ដូរមុនពេលដែលសំឡេងដ៏ត្រជាក់របស់គាត់បានបន្លឺឡើងពេញជើងមេឃគុកម្រាមដៃឋានសួគ៌ដ៏ស្ងាត់ជ្រងំម្រាមដៃពីរបំបែកភ្នំនឹងទន្លេប៊ូមស្រទាប់នៃពពកព្យុះក៏បានដួលរលំមុនពេលដែលរលកដ៏រន្ធត់នឹងគួរឲ្យភ័យខ្លាចមួយទៀតក៏បានលាតសន្ធឹងពីក្នុងពពកព្យុះបន្តិចក្រោយមកពលមនុស្សក៏បានមើលឃើញម្រាមដៃពួរស្វាយដំហែមៀមួយបានផុសចេញពីក្នុងពពកព្យុះមុនពេលដែលវាបានលេចឡើងនៅក្បែរម្រាមដៃពួរមៀដ៏ធំសម្បើមនោះ
អឺអេដមីនសូមបញ្ជាក់តំណឹងតិចណាត្រង់ថាក្នុងអានីមេគឺវាខុសគ្នាច្រើនពីក្នុងណូវែលអ្នកទាំងអស់គ្នាដោយសារតែក្នុងអានីមេគឺបង្ហាញតែមួយទេគឺលិនតុងប្រើតែស្នៀតម្រាមដៃតែមួយណាប៉ុន្តែក្នុងណូវែលគឺគេប្រាប់ថាពីរទីមួយគឺអាម្រាមដៃទីមួយគឺវាប្រើការមិនកើតទេដោយសារវាថាមើលទៅអាចយកឈ្នះអាទេងសាបានទេដូច្នេះហើយលិនតុងក៏បានបញ្ចេញម្រាមដៃទី2ណាប៉ុន្តែក្នុងអានីមេគឺអត់មានទេអ្នកទាំងអស់គ្នាបាននិយាយពីទំហំនិងរលកធម្មពលម្រាមដៃជាពួរស្វែងងងឹតនោះមានឥទ្ធិពលខ្លាំងជាងម្រាមដៃពួរមាសទៅទៀតមាននិមិត្តសញ្ញាដ៏ចម្លែករមមិនអស់ដែលបានលេចឡើងនៅពីលើម្រាមដៃជានោះដែលដូចជាស្នាមសាក់របស់ឋានសួគ៌ផងដែរពួរវាគឺហាក់ដូចជាជ្រៀតជ្រៅនិងស្មុគស្មាញខ្លាំងណាស្លាប់ទៅម្រាមដៃទាំងពីរនោះគឺប្រៀបដូចជាប្រាសាទដ៏ធំមួយដែលនៅលើផែនដីដែលវាគឺប្រៀបដូចជាសសរទ្រូងមេអញ្ចឹងពលលឺដ៏ត្រជាក់ខ្លាំងក៏បានហូរចូលទៅក្នុងភ្នែករបស់លិនតុងនៅពេលដែលគាត់បានចង្អុលម្រាមដៃរបស់គាត់នៅខាងក្រោមការសម្លឹងមើលដោយការងើយឆ្ងល់រាប់មិនអស់ពីហ្វូងមនុស្សម្រាមដៃដ៏ធំទាំងពីរនោះក៏បានហែកកាត់ជើងមេឃមុនពេលដែលពួកវាបានសម្រុកឈ្មោះទៅមុខយ៉ាងរឹងមាំប្រឆាំងជាមួយនឹងត្រាពួរខ្មៅដ៏ធំសម្បើមនោះប៉ាំងឋានសួគ៌ហើយនឹងផែនដីគឺហាក់ដូចជាស្ងប់ស្ងាត់ភ្លាមៗបន្ទាប់ពីខ្យល់ព្យុះនៃធម្មពលជាតិដែលមិនអាចពីពលរនីបាបានផ្ទុះឡើងយ៉ាងខ្លាំងក្លានៅកណ្ដាលអាកាសមុនពេលដែលដើមឈើជាទាំងអស់នៅក្នុងកំរងពង 1000 ម៉ែត្រត្រូវបានបែកបាក់ទៅជាធូលីដីភ្លាមៗអ្នកជំនាញដែលមកពីសាសនាយ៉ាងខ្មោចមួយចំនួនដែលនៅក្បែរនោះក៏ត្រូវបានខ្ទាតថយក្រោយដោយផ្ទាល់ខណៈពេលដែលអ្នកសំណាងអាក្រក់មួយចំនួនក៏បានក្អួតឈាមចេញដែលធ្វើឲ្យមនុស្សម្នាក់មានការងើយឆ្ងល់ថាតើពួកគេស្លាប់ឬក៏រស់ទៅត្រឹមតែប្រមាណវិនាទីតែប៉ុណ្ណោះអ្វីៗនៅក្នុងកំរងវង 1000 ម៉ែត្រគឺត្រូវបានដួលរលំអេសរៈជួនជាច្រើនក៏បានប្រញាប់ដកខ្លួនចេញយ៉ាងប្រញាប់ប្រញាល់ខណៈពេលដែលភ្នែករបស់ពួកគេបានសម្លឹងទៅមើលដោយការភ្ញាក់ផ្អើលចំពោះទិដ្ឋភាពដ៏គួរឲ្យរន្ធត់បែបនេះហាតើត្រាខ្មៅរបស់ទេងសាត្រូវបានរុញចេញមែនទេភ្នែករបស់មនុស្សរាប់មិនអស់ក៏បានសម្លឹងទៅមើលកន្លែងដែលពួកគេបានប៉ះទង្គិចគ្នាមុនពេលដែលការស្រែកដ៏តក់ស្លុតភ្លាមៗក៏បានបន្លឺឡើងបន្ទាប់មកមហាជួនក៏បានចាប់ផ្ដើមឃើញថាត្រាយៈដែលបានបង្កើតដោយទេងសាគឺពិតជាត្រូវបានបង្ខំឲ្យខ្ទាតចេញដោយម្រាមដៃដ៏ធំសម្បើមទាំងពីរនោះបន្ទាប់មកវាក៏បានបន្តបក់បោកមកលើទេងសាវិញជញ្ជាំងភ្នំដំណាក់ការនៃការបង្ហាញទឹកមុខរបស់ទេងសាក្រៀមក្រំនៅពេលដែលគាត់បានសម្លឹងទៅមើលម្រាមដៃដ៏មហិមាដែលកំពុងតែសម្ដាំមករស់គាត់បន្ទាប់មកគាត់ក៏បានទន្ទ្រាំជើងរបស់គាត់យ៉ាងខ្លាំងមុនពេលដែលធម្មពលយានដ៏ខ្លាំងក្លាក៏បានចូលទៅក្នុងខែលនៃធម្មពលយានដែលមានកម្ពស់រាប់រយម៉ែត្ររូបរាងនៃភ្នំមួយក៏បានលេចចេញមកនៅលើខែលនោះហើយក៏បានផ្ដល់ឲ្យវានៅអារម្មណ៍នៃភាពរឹងមាំជាខ្លាំងសមត្ថភាពនៃដំណាក់ការបង្ហាញកម្រិតខ្ពស់របស់ទេងសាក៏ត្រូវបានបង្ហាញយ៉ាងពេញលេញនៅពេលនេះដោយគ្រាន់តែការផ្ទាត់ដៃរបស់គាត់គាត់ក៏បានបង្កើតវត្ថុមួយដោយប្រើធម្មពលជាតិដែលអាចត្រូវបានគេហៅថាគឺជាការបង្កើតធម្មពលជាតិហើយវាគឺពិតជាអស្ចារ្យណាប្រសិនបើលិនតុងមិនមានសិល្បៈក្បាច់គុណនៃការបង្ហាញដ៏មានឥទ្ធិពលដូចជាគុកម្រាមដៃឋានសួគ៌ដ៏ស្ងាត់ជ្រងំនោះទេគាត់នឹងមិនអាចផ្លាស់ទីវាបានទាល់តែសោះប៊ុំប៊ុំម្រាមដៃយកបានប៉ះជាមួយនឹងខែលធម្មពលជាតិមុនពេលដែលសំលេងដ៏រំជួយផែនដីក៏បានផ្ទុះឡើងភ្លាមៗបន្ទាប់មករលកនៃធម្មពលជាបន្តបន្ទាប់ក៏បានបក់បោកយ៉ាងលឿនមុនពេលដែលស្នាមប្រេះក៏បានចាប់ដើមលេចចេញជារូបរាងទោះជាយ៉ាងណាក៏ដោយនៅពេលដែលស្នាមប្រេះនេះបានលេចឡើងនៅពីលើខែលធម្មពលជានោះម្រាមដៃដ៏ធំទាំងពីរនោះក៏ចាប់ដើមស្រអាប់ផងដែរជាការពិតណាស់ដោយសារតែការជាប់គាំងនេះពួកវាគឺពិតជាត្រូវបានថយចុះបន្តិចម្ដងបន្តិចម្ដងនៅពេលដែលមានស្នាមប្រេះកាន់តែច្រើនលេចឡើងទីបំផុតខែលការពារនៃធម្មពលយានក៏បានផ្ទុះឡើងជាមួយនឹងសំឡេងផ្ទុះដ៏ខ្លាំងក្លាមួយបន្ទាប់មកខ្យល់បានបក់បោកមកលើខ្លួនរបស់ទេងសាដែលបានបណ្ដាលឲ្យសក់របស់គាត់បែកខ្ញែក
បន្ទាប់ពីបានបំផ្លាញខែលនៃធម្មពលជាតិនោះរៀមដៃដ៏ធំហិមាទាំងពីរនោះក៏បានរលាយបាត់ភ្លាមភ្លាមមុនពេលដែលពួកវាជិតនឹងឈានទៅដល់ក្បាលរបស់ទេងសានៅពេលដែលរៀមដៃដ៏ហិមាទាំងពីរនោះបានរលាយបាត់បាតុភូតធម្មជាតិដ៏ចម្លែកនោះក៏បានរលាយបាត់ភ្លាមភ្លាមផងដែរទោះជាយ៉ាងនេះក្តីភាពតក់ស្លុតគឺនៅតែកើតមាននៅក្នុងក្រសែភ្នែករបស់មនុស្សរាប់មិនអស់ជាការពិតណាពួកគេមិនដែលនឹកស្មានថាមិនត្រឹមតែលិនតុងអៃរេរៀងពីការវាប្រហាររបស់អ្នកជំនាញដំណាក់ការបង្ហាញកម្រិតខ្ពស់បាទប៉ុណ្ណោះទេក៏ប៉ុន្តែគាត់ថែមទាំងអាចទប់ទល់បាននិងធ្វើការវាបកទៅវិញបានទៀតផងភាពស្ងៀមស្ងាត់ក៏បានលេចបាត់នៅក្នុងដែននេះមុនពេលដែលទេសាក៏បានងើបមុខរបស់គាត់ឡើងយឺតយឺតភ្នែករបស់គាត់បានសម្លឹងទៅមើលលិនតុងយ៉ាងសាហាវដូចជាពុះពឹសខណៈពេលដែលគាត់បាននិយាយយឺតយឺតថាហាសិល្បៈក្បាច់គុននៃការបង្ហាញនេះគឺពិតជាមានធម៌ពលណាស់យ៉ាងណាមិញតើឯងអាចប្រើប្រាស់វាបានទៀតទេហាបើឯងមិនអាចបញ្ចេញវាបានទៀតនោះទេនោះមេបៈម្នាក់នេះនឹងទាមទារជួយជីវិតរបស់ឯងហើយទេសាក៏បានលើកបាតដៃរបស់គាត់ឡើងយឺតៗមុនពេលដែលគាត់បាត់ចង្អុលទៅកាន់លិនតុងបន្ទាប់មកធម៌ពលយានដ៏គួរឲ្យភ័យខ្លាចក៏បានប្រមូលផ្ដុំគ្នាម្ដងទៀតនៅលើបាតដៃរបស់គាត់លិនតុងមិនដែលនឹកស្មានថាសូម្បីតែបន្ទាប់ពីគាត់បានខ្ចីកម្លាំងរបស់ម៉ាទែនតូចនិងអនុវត្តដំណាក់ការទី2នៃគុំរៀមដៃថាសួរដល់ស្នាក់ចងងុំក៏ដោយក៏គាត់នៅតែមិនអាចយកឈ្នះទៅលើទេសាបានទាំងស្រុងដែរភ្នែករបស់លិនតុងក្រៀមក្រំនៅពេលដែលគាត់បានសម្លឹងទៅមើលទេសាការវាប្រហារកាលពីមុននោះគឺជាការវាប្រហារដ៏មានឥទ្ធិពលបំផុតរបស់គាត់រួចទៅហើយទោះជាយ៉ាងណាក៏ដោយវាគឺបានបរាជ័យក្នុងការសម្រេចបាននូវលទ្ធផលដែលគាត់ចង់បានទោះបីជាយ៉ាងណាក៏ដោយភាពខុសគ្នានៃកម្លាំងរវាងគាត់ហើយនឹងទេសាគឺពិតជាធំធេងខ្លាំងណាស់សំឡេងដ៏តានតឹងរបស់ម៉ាទែនតូចក៏បានបន្លឺឡើងនៅក្នុងចិត្តរបស់លិនតុងភ្លាមៗអើយលិនតុងតើយើងនឹងធ្វើអ្វីទៀតទៅបន្ទាប់ពីគាត់បានស្រូបខ្យល់ដង្ហើមចូលយ៉ាងជ្រៅលិនតុងស្រាប់តែបានងាកទៅក្រោយសំឡឹងទៅមើលប្រហោងខ្មៅយិនអត់កំបាំងបន្ទាប់ពីការតស៊ូមួយរយៈខ្លីទីបំផុតពន្លឺដ៏កាចសាហាវមួយក៏បានភ្លឺឡើងពេញភ្នែករបស់គាត់តោះឆាប់ទៅយើងនឹងចូលទៅខាងក្នុងប្រហោងខ្មៅយិនអាចកំបាំងនោះលិនតុងក៏បានបកបាត់ដៃរបស់គាត់មុនពេលដែលគាត់បានកាត់ចង្កូតអណ្ដាតភ្លើងតូចដោយផ្ទាល់នៅពេលនេះអណ្ដាតភ្លើងតូចក៏បានបកស្លាប់បង្ហូរឈាមរបស់វានៅក្រោមការសម្លឹងមើលដោយការងើយឆ្ងល់រាប់មិនអស់ហើយវាក៏បានលោតចូលទៅក្នុងអន្ទាក់មរណៈដែលជាជ្រលងខ្មៅយិនដ៏អាចកំបាំងហាទេសាបើលោកមានចិត្តក្លាហានសូមដេញតាមម្ចាស់តូចម្នាក់នេះមកនៅពេលដែលពួកគេបានឮសំឡេងដ៏គួរឲ្យអស់សំឡេងរបស់លិនតុងភ្នែករបស់មនុស្សគ្រប់គ្នាក៏បានបង្រួមខណៈពេលដែលគំនិតដូចគ្នាបានលេចឡើងនៅក្នុងចិត្តរបស់ពួកគេហើយមនុស្សម្នាក់នេះគឺពិតជាឈួតហើយអូខេអ្នកទាំងអស់គ្នាសេះរឿងរបស់យើងអេដមីនសូមបញ្ចប់ត្រឹមហ្នឹងសិនហើយហើយគម្រោងរបស់អេដមីនធ្វើរឿងនេះគឺអេដមីនធ្វើនៅកន្លែងដែលលិនតុងកំតេចអបអាយងសាសនាអាយងខ្មោចណាហើយទទួលបានត្រានិមិត្តសញ្ញាដូនតាណាគឺត្រានិមិត្តសញ្ញាដូនតាលៀបត្របាក់អញ្ចឹងនៅពេលដែលអេដមីនធ្វើអត្តនឹងចប់ហើយគឺអេដមីនតចូលកន្លែងលេនតុងពជាជាមួយលេនឡានធៀមតមកបានចូលទៅរដូវកាលទី5តែម្ដងអ្នកទាំងអស់គ្នាគឺអេដមីនមិនចង់ធ្វើរំលងវាច្រើនឆ្ងាយពេកចង់ធ្វើវាមានអាពីដើមមកខ្លះខ្លះណាហើយចំពោះរូបភាពវិញគឺរូបភាពនៅក្នុងអានីមេអេដមីនយកមកដាក់ជាមួយនឹងអានីទាននេះអត់ស៊ីគ្នាទេអញ្ចឹងមានតែអេដមីនតេរ៉ូរូបភាពនៅក្នុងមែងការមកវិញបានស៊ីគ្នាជាង